ផុតទៅផែនដីផ្លាស់ប្ដូរមុខមាត់មនុស្សលោកភ្លេចរឿងព្រេងនាថប៉ុន្តែមានមនុស្សម្នាក់មិនដែលភ្លេចសន្យាចូលសានិយាយម្នាក់ឯងតើពេលណាទើបអូនត្រឡប់មកវិញនិស័យជួបគ្នាដង្ហើមដួងវិញ្ញាណពីពណ៌វត្ថុបុរាណឬបណ្ណាល័យពេលថ្ងៃមរកតដើរមើលវត្ថុបុរាណរួចមកឈប់នៅមុខរូបគំនូរនាគរាជមួយនាងមានអារម្មណ៍ស្រពេចស្រពិលចូលសាដើរមកឈប់ក្បែរនាងគេងាកមកសម្លឹងមើលនាងយ៉ាងយូរមរកងាកមកជួបភ្នែកចូលសានាងភាំងសុំទោសលោកតើយើងធ្លាប់ស្គាល់គ្នាទេចូលសាញឹមតិចភ្នែកមានទឹកជក់ជន់ប្រហែលជាយូរណាស់មកហើយមហេសីបងមរកងឿងឆ្ងល់លោកថាអីគេមហេសីការចងចាំត្រឡប់មកវិញមាត់ឆ្នេរសមុទ្រពេលថ្ងៃលិចពណ៌មាសចូលសាហុចចិញ្ចៀនស្រកានាគទៅឲ្យមរកតខណៈពេលដែលនាងប៉ះចិញ្ចៀននោះរូបភាពអតីតជាតិក៏រត់ចូលក្នុងខួរក្បាលនាងមរកស្រក់ទឹកភ្នែករួចសម្លឹងមុខចូលសាដោយក្តីស្រឡាញ់បងចូលសាគឺបងមែនទេចូលសាទាញនាងមកអបបងនៅទីនេះបងរងចាំអូន1000ឆ្នាំហើយពីថ្ងៃនេះទៅគ្មាននរណាអាចបំបែកយើងបានទៀតទេទោះបីជាទេវតាក៏ដោយនៅលើផ្ទៃទឹកសមុទ្រស្រាប់តែមាននាគពណ៌ខៀវហេម៉ាមួយហោះហើរឡើងលើអាកាសបង្ហាញពីការអបអរសាទរចំពោះស្នេហាដែលរងចាំអស់រាប់ពាន់ឆ្នាំ។